បាទសូមជម្រាបសួរប្រិយមិត្តលោកអ្នកស្ដាប់ជាទីគោរពបាទឥឡូវនេះខ្ញុំបាទសូមជូនបទហោមរោងដែលប្រគំដោយឧបករណ៍ត្រោខ្មែរហើយឧបករណ៍ត្រោខ្មែរខ្សែ3នេះគឺប្រគំនៅក្នុងវង់ភ្លេងការបុរាណនិងវង់ភ្លេងអរិយរីឯបទហោមរោងនេះគឺជាបទរំលឹកគុណគ្រូនៅក្នុងទម្រង់ភ្លេងការបុរាណ